បាទសូមគោរពជំរាបសួរស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ Channel YouTube របស់ខ្ញុំបាទថ្ងៃនេះខ្ញុំមានចំណេះដឹងមួយដើម្បីចែករំលែកទៅអ្នកទាំងអស់គ្នាទាក់ទងទៅនឹងការងាររដ្ឋបាលថ្មីនេះគេបានចេញសេរាចរណែនាំស្ដីពីការប្រើប្រាស់ការបដិឆេទទាំងច័ន្ទគតិទាំងស្រយគតិក្នុងលិខិតបទកថាគតិយុត្តនិងលិខិតរដ្ឋបាលអញ្ចឹងយើងដឹងហើយថាទាក់ទងនឹងការធ្វើការងារប្រចាំថ្ងៃសម្រាប់អ្នកទាំងអស់គ្នាទាំងការងារនៅក្នុងស្ថាប័នរដ្ឋក៏ដូចជាស្ថាប័នឯកជនអ្នកទាំងអស់គ្នាត្រូវធ្វើការយល់ដឹងទាក់ទងនឹងការតាក់តែងលិខិតរដ្ឋបាលឲ្យបានត្រឹមត្រូវអូខេអញ្ចឹងថ្ងៃនេះខ្ញុំមកអានតាក់ទងនឹងចរាចរណ៍ណែនាំនោះដើម្បីឲ្យអ្នកទាំងអស់គ្នាបានដឹងទាំងអស់គ្នាបាទអញ្ចឹងចរាចរណ៍ណែនាំទាំងនោះគេមានខ្លឹមសារដូចតទៅក្នុងពេលកន្លងមករាជរដ្ឋាភិបាលកម្ពុជាបានសង្កេតឃើញថាការប្រើប្រាស់ការបដិឆេទទាំងច័ន្ទគតិទាំងស្រយគតិក្នុងលិខិតបទកថាគតិយុត្តនិងលិខិតរដ្ឋបាលរបស់ក្រសួងស្ថាប័ននៅពុំទាន់មានភាពស៊ីចង្វាក់គ្នាបានល្អនិងរលូននៅឡើយបាទដើម្បីឲ្យមានការប្រើប្រាស់ការបដិឆេទទាំងច័ន្ទគតិនិងស្រយគតិក្នុងរូបមន្តនៃច្បាប់នៃលិខិតបទកថាគតិយុត្តនិងក្បាលលិខិតឬក៏រូបមន្តបញ្ចប់នៃលិខិតរដ្ឋបាលនិងឯកសារផ្សេងទៀតមានឯកភាពរាជរដ្ឋបាលកម្ពុជាបានធ្វើការណែនាំដូចតទៅបាទអញ្ចឹងគាត់បានធ្វើការណែនាំយើងនៅពីរចំណុចបាទចំណុចទី1គឺតកតងនឹងលិខិតបទកថាគតិយុត្តត្រូវសរសេរថាថ្ងៃចុចរហូតដល់ខែឆ្នាំហើយនឹងតកតងទៅនឹងឆ្នាំជាច័ន្ទគតិបន្ទាប់មកយើងធ្វើការចុះបន្ទាត់ហើយយើងធ្វើការសរសេរថ្ងៃខែឆ្នាំជាស្រយគតិណាបាទអញ្ចឹងដូចជាឧទាហរណ៍ដែលខ្ញុំបង្ហាញអ្នកទាំងអស់គ្នាខាងក្រោមនេះដែលគាត់បានធ្វើជាឧទាហរណ៍សម្រាប់យើងក្នុងការធ្វើតាមថ្ងៃសុក្រ13កើតខែមករាឆ្នាំរកានពស័កពុទ្ធសករាជ2561អញ្ចឹងថ្ងៃបដិឆេទរបស់ខ្មែរយើងគេឲ្យឈ្មោះថាច័ន្ទគតិបន្ទាប់មកទៀតយើងចុះបន្ទាត់ហើយយើងធ្វើការសរសេរថាធ្វើនៅរាជធានីភ្នំពេញថ្ងៃទី1ខែធ្នូឆ្នាំ2017នេះគឺជាថ្ងៃស្រយគតិឬក៏យើងអាចថាថ្ងៃដែលឡាតាំងណាយើងតែងតែសរសេរបាទសេចក្តីណែនាំទី2គឺតកតងនឹងការធ្វើលិខិតរដ្ឋបាលឬក៏ឯកសារផ្សេងទៀតត្រូវសរសេរថាដូចគ្នាយើងសរសេរផ្នែកខាងលើគឺថ្ងៃច័ន្ទគតិបាទយើងសរសេរថ្ងៃច័ន្ទគតិបន្ទាប់មកទៀតយើងចុះបន្ទាត់យើងចាប់ផ្ដើមសរសេរថ្ងៃស្រយគតិអូខេអញ្ចឹងយើងធ្លាប់ឃើញហើយឧទាហរណ៍ថ្ងៃសុក្រ13កើតខែមករាឆ្នាំរកានពស័កពុទ្ធសករាជ2561អានេះជាថ្ងៃច័ន្ទគតិដូចខាងលើដែរបន្ទាប់មកទៀតរាជធានីភ្នំពេញថ្ងៃ1ខែធ្នូឆ្នាំ2017បាទអញ្ចឹងអ្នកទាំងអស់គ្នាមានច្បាស់ជាអានទៅមានអារម្មណ៍ថាប្លែកនៅត្រង់ពាក្យថាធ្វើនៅបាទអញ្ចឹងយើងធ្លាប់ឃើញលិខិតរដ្ឋបាលមួយចំនួនពុំមានពាក្យថាធ្វើនៅទេហើយលិខិតរដ្ឋបាលមួយចំនួនទៀតក៏អត់មានសរសេរថ្ងៃខែជាភាសាថ្ងៃខែច័ន្ទគតិដែរគឺសរសេរតែស្រយគតិហើយគេដាក់ឈ្មោះអង្គភាពឬក៏អ្នកធ្វើលិខិតនៅខាងក្រោមនេះតែម្ដងហើយហត្ថលេខាអញ្ចឹងនេះគឺជាទម្រង់មួយដែលគេបានធ្វើការណែនាំឲ្យយើងដើម្បីធ្វើតាមបាទដើម្បីជៀសវាងកំហុសឆ្គងនានាសម្រាប់អ្នកទាំងអស់គ្នាដើម្បីបង្កើនប្រសិទ្ធភាពលិខិតរដ្ឋបាលឲ្យបានត្រឹមត្រូវបាទអញ្ចឹងក៏បានតមកទៀតគេដាក់ថាដោយឡែកលិខិតទំនាក់ទំនងជាមួយបរទេសត្រូវប្រើការបដិឆេទតាមស្រយគតិតែប៉ុណ្ណោះបាទអញ្ចឹងទទួលបានចរាចរណ៍នេះគ្រប់ក្រសួងស្ថាប័នផ្សព្វផ្សាយនិងអនុវត្តក្នុងដែនសមត្ថកិច្ចរបស់ខ្លួនឲ្យមានប្រសិទ្ធភាពនិងដោយស្មារតីទទួលខុសត្រូវបាទអញ្ចឹងលិខិតនោះត្រូវបានគេធ្វើឡើងនៅថ្ងៃទី1នៅថ្ងៃទី14ខែធ្នូឆ្នាំ2017បាទត្រូវបានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនចុះហត្ថលេខាបាទនេះគឺជាការប្រើប្រាស់ការបដិឆេទសម្រាប់អ្នកទាំងអស់គ្នាក្នុងការធ្វើលិខិតរដ្ឋបាលឲ្យត្រឹមត្រូវព្រោះ
កន្លងមកខ្ញុំក៏ធ្លាប់ឃើញដែរតាក់ទងនឹងការធ្វើលិខិតរដ្ឋបាលតាមក្រសួងស្ថាប័នមួយចំនួនគឺពុំតាន់មានដូចអ្វីដែលគាត់បានណែនាំឲ្យយើងធ្វើទេបាទហើយឯកសារនេះខ្ញុំគ្រាន់តែធ្វើការអានឬក៏សង្ខេបជូនឲ្យអ្នកទាំងអស់គ្នាបានដឹងតែប៉ុណ្ណោះហើយបើសិនជាមានកំហុសឆ្គងក៏សូមខន្តីអភ័យទោសផងហើយកុំភ្លេចជួយ like ជួយចុច subscribe និងដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូចំណេះដឹងទាក់ទងនឹងរដ្ឋបាលទាក់ទងទៅនឹងការអប់រំអីផ្សេងទៀតពី channel របស់ខ្ញុំអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានវីដេអូហើយជូនពរអ្នកទាំងអស់គ្នាសុខភាពល្អសំណាងល្អជួបខ្ញុំនៅវីដេអូក្រោយបន្តទៀត